ព្រំដែនកំពង់ធំអត់អត់នៅព្រំដែនផងខ្ញុំមិននៅព្រំដែនណាអញ្ចឹងទៀតអូននៅព្រំដែននេះបានអត់ធ្វើការទេអត់អត់គេផងឃើញបងរៀងចាំបន្តិចសុទ្ធតែថាចាស់ចុះហៅពូទៅមើលពួកឯងចាស់មែនឲ្យគេហៅបងចាស់ហើយចង់គេហៅបងទៀតអុយដល់កលួងខ្ញុំបាទនៅទេបងបងធ្លាប់ទៅលោកកែនៅកំពង់ចាមដែរតែសុទ្ធតែស្រីស្អាតដូចគេថាមែនស្អាតមកកំពង់ចាមស្អាតអក្រក់តែខ្ញុំមួយនោះសន្លែងរកតែក្មេងរកតែស្អាតសង្ហាដល់ពេលប្រុសប៉ាប្រុសសាវ៉ាតាំងឌៀប្រុសទាំងអស់ណាគេថាខ្ញុំបានឌៀបើឯងនៅហើយខ្ញុំបានឌៀប្រុសទាំងអស់មកណាគេនិយាយអ្នកផ្សេងនិយាយថាអីមែនលើកពីមាត់ខ្ញុំណែខ្ញុំបាទតើបាននិយាយថាបែងសាវ៉ាបែងអីផងចែនៅក្នុងវីដេអូខ្ញុំចែជួបណាគេប្រាប់ថានៅជប់រំដែនកំពុងធំដូចម៉េចខ្ញុំមាននៅជប់រំដែនណែខ្ញុំនៅជប់រំបន្ទល់នៅជប់រំបន្ទល់កំពុងធំបងចាំមកត្រូវអត់អីហងជុំព្រៀងអូនហៅពូសម្លាញ់ពូមកអឺម៉ាកំពុងចាំបងសម្លាញ់តែយើងមួយទេទៅបងនេះសិតលេខាបន្តការសិក្សាសាកលវិទ្យាល័យសែននិតអនឡាញដែលកំពុងចាំពីស្រុកកំណើតអូយច្រើនណាស់ខ្ជិលអានពីណាជួយអានទេបងកំពុងចាំដីស្អិតចិត្តមិនចង់ទៅទៅមិនចង់មកកំពុងចាំដីក្រហមទេអូយច្រើនខ្ជិលអានជួយម៉ែចូលបងចាមនឹងអឺកំពុងធំព្រមព្រមផ្ទុយគ្នានឹងហើយយល់អូយធ្វើដូចស្គាល់ខ្ញុំទេសុំលេខសុំអីនេះបាយបាយសេបាយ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 នេះមិនឡាយហីនិយាយច្រើនពេកអ្នកអ្នកនិយាយច្រើនណា